بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ngani yeung chou dol chumpuk thmey muoy phsei tiet nu keu ka ham khot pi tungvoe ayutithor ning ka prao oy bongvol trop sambat bongvol trop ayutithor dol mchah dam ke vin chang ngai ni yeung rin ampi chumpuk ni hai yeung chou dol hadith ti 203 hadith jabir bin abdullah radhiyallahu an anna rasulullah sallallahu alayhi wa sallam qala اتقوا الظلم فإن الظلم ظلمات يوم القيامة واتقوا الشح فإن الشح أهلك من كان قبلكم حملهم على أن سفكوا دماءهم واستحلوا محارمهم رواه مسلم. جمع هذا الحديث لي نبي صلى الله عليه وسلم بان حام يقاد يوم في بركة مجمع نون دائل بركة نوك نام أو يوم بان ترأي نتنى كراوي حديث لي حديث جابر بن عبد الله رضي الله عنه pernah Rasulullah sallallahu alaihi wasallam មានប្រសាសន៍ថា ittaqul zulm មានន័យថាចូលពួកអ្នកជៀសវាងនៅប្រការអយុត្តិធម៌ទង្វើ zalam បំពានគឺត្រូវពួកអ្នកត្រូវជៀសវាងឲ្យឆ្ងាយពីប្រការទាំងនេះ fa'in zulma zulma tun yawm al-qiyamah ចេកប៉ុណ្ណាការបំពានឬការ zalam នឹងគឺជាភាពងងឹតនៅថ្ងៃគៀមហ្នឹងអញ្ចឹង zalam នឹងមាន2យ៉ាងទី1 zalam ចំពោះ Allah Subhanahu wa ta'ala និងទី2 zalam ចំពោះ makhluk ដូចគ្នាចំពោះមនុស្សដូចគ្នា zalam ចំពោះ Allah Ta'ala មានន័យថាយើងធ្វើប្រការឆេរិកទៅចំពោះ Allah Subhanahu wa ta'ala អានឹងគឺជា zalam មួយដែលធំបំផុតធំជាងអ្វីៗទាំង Allah Subhanahu wa ta'ala បានមានបន្ទូលថា inna shirka la zulmun azim ចេកប៉ុណ្ណាឆេរិកនោះគឺជាអំពើសឡាំមួយដែលធំអញ្ចឹងសឡាំបំពេញនោះគឺជាប្រការជារិកដែលអល់ឡោះសុបហានវតរហាមខត់នៅក្នុងអាយកូរ៉ាននេះដែលប្រាប់នៅក្នុងអាយកូរ៉ាននេះអញ្ចឹងសឡាំដែលធំណាដែលអល់ឡោះតាហាមខត់នោះគឺចូលទាំងអស់សឡាំដែលជាប្រការជារិកឬក៏សឡាំទៅចំពោះអ្នកដទៃឬមួយក៏សឡាំទៅលើប្រការវាយបដែលអល់ឡោះតាបានដាក់មកហើយយើងមិនធ្វើប្រការ fardu ដូចជាសម្បត្តិយ៉ាងទាំង5ពេលឬក៏ប្រការវាយផ្សេងផ្សេងដែលអល់ឡោះប្រាដាក់កថាបើឲ្យយើងធ្វើហើយយើងមិនធ្វើនោះអានឹងក៏ជាប្រការសឡាំមួយដែរជាទង្វើអយុត្តិធម៌មួយដែរឬមួយក៏សឡាំនឹងចំពោះមនុស្សចំពោះមនុស្សដូចជាយើងទៅសឡាំបំពេញទៅលើគេណាបើសឡាំទៅលើទ្រព្យសម្បត្តិរបស់គេយករបស់គេឬក៏យើងបំពេញទៅលើកិត្តិយសអ្នកដទៃយើងថាឲ្យគេយើងញុះញង់គេអានោះសុទ្ធសឹងតែជាប្រការសឡាំទាំងអស់ដែលច្បាប់ពិសាហាមគាត់ឬមួយក៏យើងទៅធ្វើបាបគេយើងវាយគេយើងសម្លាប់អ្នកដទៃអានោះសុទ្ធសឹងតែជាប្រការសឡាំដែលច្បាប់ពិសាហាមបើទោះបីជាសឡាំពាក់ព័ន្ធចំពោះអល់ឡោះសុបហានវតាដូចជាប្រការឆេរីកឬមួយក៏យើងមិនធ្វើនៅអ្វីដែលត្រូវមកជាប្រើឬក៏យើងធ្វើនៅទៅធ្វើមកអាសេបផ្សេងផ្សេងសតើជាសឡាំទាំងអស់ដែលច្បាប់ពីស្នាមហាមគាត់អញ្ចឹងប្រការសឡាំទាំងអស់ហ្នឹងគឺវាគឺជាភាពងងឹតនៅថ្ងៃគៀមអល់ឡោះសុបហានវតាឲ្យពន្លឺចំពោះអ្នកអ៊ីស្លាមចំពោះអ្នកមូមីនយើងទៅតាមកម្រិតអាម៉ាលអ៊ីបដាដែលខ្លួនបានសាងការនៅលើទុនយ៉ានេះអញ្ចឹងអ្នកមូមីនដែលមានជំនឿលើអល់ឡោះតាមនបីមូហាម៉ាត់ធ្វើទាំងវើល្អស្របទៅតាមអល់កុរអានតាមហាឌីសនបីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំយ៉ាគាត់ទទួលបាននួរពន្លឺនៅថ្ងៃគៀមហ៎យ៉ាងច្រើនយ៉ាឯអ្នកដែលធ្វើបកាអក្រក់ណាគឺគាត់នឹងទទួលបាននួរឬក៏ពន្លឺនៅថ្ងៃគៀមហ៎យោងទៅតាមកម្រិតអាម៉ាលអ៊ីបដាតរបស់គាត់ឬក៏កម្រិតអំពើអក្រក់របស់គាត់កាលនៅលើទូទៅនេះចំណានវិកថាគាត់ប្រាប់ពីហេតុផលដែលគាត់ហាមមិនអោយធ្វើប្រការសឡាំនោះទេគាត់ប្រាប់ហេតុផលថាអញ្ចឹងថាជាការពិតណាស់ភាពអយុត្តិធម៌នោះគឺជាភាពងងឹតនៅថ្ងៃគៀមហ្នឹងវត្តកុសហត្រូវជៀសវាងពីភាពគម្រាមកំហែងព្រោះនៅវាហាមយើងឲ្យយើង
មិនអើយើងមានសិទ្ធិនេះទេមានសិទ្ធិគម្រីកំណាញ់មិនប្រកបរិច្ចាកនៅអ្វីដែលអល់ឡោះស៊ុបហានាហូវតាឡាបានដាក់កតបកិច្ចមកដូចជាហ្សាកាតឬមួយក៏កតបកិច្ចដែលអល់ឡោះដាក់ដាក់បើយើងជាមេគ្រួសារត្រូវអ៊ីនហ្វាកទៅចំពោះអ្នកដែលក្រោមអាវ៉ាតរបស់យើងគ្រួសាររបស់យើងយើងអត់ព្រមអ៊ីនហ្វាកអោទេយើងគម្រីកំណាញ់ឬក៏យើងអ៊ីនហ្វាកអោដែរប៉ុន្តែយើងមិនគ្រប់មិនគ្រប់ឬក៏យើងមិនបំពេញតាមអាមណះរបស់យើងទេអញ្ចឹងនៅពីហាមខត់យើងមិនឲ្យយើងមានភាពគម្រីកំណាញ់នេះទេ فإنشوح أهلك من كان قبلكم حملهم على أن سفكوا دماءهم واستحلوا محارمهم نبي برا بحق قال لوك بان حام قط بيب كمري كمرا نتيت تان جه جكا بدنا بيب كمري كمرا نو وي بان ثوى آوي نيا في مون نيا في مون في مون وي نيا أنتراي مي نيا ثاق أمان في مون في مون وي نيا أنتراي قال لسا بيب كمري كمرا نتيت حملهم على أن سفكوا دماءهم ដោយសារតែភាពកម្រិះកម្លាំងខ្លាំងនេះហើយបានធ្វើឲ្យពួកគេបង្ហូរឈាមគ្នាមានចំនួនរវាងគ្នានឹងគ្នារហូតដល់សម្លាប់គ្នាទៅទៀតដោយសារតែកម្រិះកម្លាំងស្អប់គ្នាអ្វីផ្សេងៗដែលពាក់ព័ន្ធទៅនឹងបកកានហ្នឹងគឺធ្វើឲ្យគេធ្លាក់ចូលទៅក្នុងស្ថានភាពបែបនេះ កំរិះកំណាញ់ចក់លោបលន់ចង់ដែលបានប្រកាសដូនយ៉ាងនោះរហូតដល់ពួកគេហ៊ានធ្វើប្រកាសដល់អល់ឡោះតាឡាហាមគាត់រិនដល់ពីមុនណាណាប៊ីកនិយាយប្រាប់ហ្វឯនណាស្យូហាអះឡាកាមិនកានកបលកុំហាមឡាហុំអាឡាអិនសាហ្វាគូឌីម៉ាអហុំវស្សាហលូមហារីមហុំមានន័យថាអញ្ចឹងអល់ឡោះស៊ុបហានាហូវតាឡាហាមគាត់ពួកគេមិនឲ្យពួកគេនេសាទត្រីនៅថ្ងៃសៅរ៍នោះទេ ក្នុងចំណោមបនុអ៊ីស្រាអែលមានថាក្រុមសម័យហ្នឹងគឺអល់ឡោះតាឡាហាមបនុអ៊ីស្រាអែលមិនឲ្យទៅនៃសាត្រីនៅថ្ងៃសៅរ៍ប៉ុន្តែដោយសារតែកម្រិះកំណាញ់ក៏ដោយសារតែពួកគេចង់បានបកាយុយយ៉ាលោកលុនខាងពេកក៏ពួកគេសុខចិត្តធ្វើឬក៏ប្រើឧបាយគាត់ដើម្បីទទួលបានត្រីពួកគេមិនធ្វើថ្ងៃដែលអល់ឡោះតាឡាហាមទេតែពួកគេធ្វើឬក៏ដាក់ឧបករណ៍ចាប់ត្រីនៅមុន មុនថ្ងៃសៅរ៍នៅថ្ងៃសុខហើយពួកគេនឹងយកត្រីនៅថ្ងៃទឹកយ៉ាអញ្ចឹងពួកគេដោយសារតែពួកគេលោភលន់ចង់មានចង់បានពេកក៏នាំឲ្យពួកគេធ្វើប្រកាសដែលអល់ឡោះស៊ុបហានាហូវតាឡាហាមគាត់ហើយក៏ដូចគ្នាដែរអល់ឡោះតាឡាហាមទៅលើបនុអ៊ីស្រាអែលខ្លាញ់ណាខ្លាញ់សាច់ងាប់ប៉ុន្តែពួកគេប្រើវិធីសាស្ត្រយ៉ាងម៉េចយ៉ាងណាដើម្បីយកខ្លាញ់នឹងទៅលក់បានលុយ ដែលសារពួកគេចង់បានប្រកាសដូចនេះអញ្ចឹងគេហេតុនាំឲ្យពួកគេទទួលរងនៅការលក្ខណៈពីអល់ឡោះស៊ុបហានាហូវតាឡាវ៉ាស្តាហលូមហារីមហុមចង់នៅក្នុងកន្លែងនេះនប៊ីសល្លឡោះអាឡៃហិសសាឡាមហាមយើងពីរយ៉ាងនោះគឺទី1ហាមយើងមិនឲ្យយើងមានភាពអយុត្តិធម៌ទេណា អាយុត្តិធម៌ទៅលើបុគ្គលនេះទៅលើបុគ្គលនោះទៅលើអ្នកនេះឬក៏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 ឬក
الله سبحانه وتعالى بان قرأ لكم القرآن ومن يوق شح نفسه فأولئك هم المفلحون هاي جمهور بقولنا دائر قوات بان كافير كلهم بران بقوات دي كيف كبري كمنا نوع فأولئك هم المفلحون وكي تنوانو كي جنة دائر تطول ما جمع جي مين اتحا قوات جمع ليه جد بقوات دائر كمري هنا انفا في سبيل الله برجاء ين لما الله سبحانه وتعالى بسي بقوات كي اوائي دائر الله تعالى نحن تتبقت ملو كلون قوات كوات كتفل ແລະຈັ່ງໃນក្នុងຫະດີສນີ້ຄື
tiên nhà răm dương thôi giờ mất là mấy ai dương miền phía cùng riêng nó cầm ai dương info cầm ai dương bồi cha cầm ai dương phương bạc ca anh na đây là chia bạc ca đây là ô bạc con thì năng lượng người cả nó về ai tha về tiên nhà răm bao dương ở dương nước cơ tha trên tới ai thạc cro trên tới ăn bắp cun cô ăn miền người cả chấm nai chai acc chắc anh nó về chia ca tiên nhà răm rồi bao iblis sai thoát làm mấy cầm ai dương bồi cha thấp hơn gì và nó tam phật tới nơi bên này thì dương bồi cha làm mấy Allah subhanahu wa taala tiên cái đấy cho anh đấy trốn lên chủng đua trap ở dương vinh nó không ở Quran Allah subhanahu wa taala mà phật và ma anfaqatum min shayin fa huwa yukhlifu wa huwa khairur raziqin chẳng chẳng Allah taala bằng hai phật và chúng ta nó không ở Quran này trốn lên chủng đua mà ở dương vinh nơi bên này để dương bồi cha dạ Asalnya bawian, nah, ya kalau saya jumpa Allah Subhanahu wa Taala. هذا وصلى الله على نبينا محمد وعلى آله وصحبه وسلم عليكم ورحمة الله وبركاته